សម្តេចជួនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាបើមិនល្មើសនឹងច្បាប់កូវីដ-19 ថ្មីនោះទេក៏គ្មានអ្នកណាទៅផាកពិន័យនោះដែរ សម្តេចជួនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានឆ្លើយតបទៅយុវជនម្នាក់វិញថាបើមិនល្មើសច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតគ្មានអ្នកណាផាកពិន័យឡើយក្នុងនោះសម្តេចក៏បានផ្ញើសារទៀតថា ត្រូវការពារក្រុមគ្រួសារកុំឲ្យឆ្លងជំងឺកូវីដ-19សម្តេចជោះឆ្លើយតបបែបនេះក្រោយមានយុវជនម្នាក់បានចូលខមមិន Facebook របស់សម្តេចកាលពីថ្ងៃទី 15 ខែមីនាឆ្នាំ 2021 ក្នុងពេលសម្តេចបង្ហោះខ្លឹមសារអនុក្រឹត្យស្តីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតសម្តេចក៏បានស្នើពលរដ្ឋគ្រប់រូបអនុវត្តតាមវិធានសុខាភិបាលឲ្យបានម៉ត់ចត់